ចាគោរពជំរាបសួរបងប្អូនពីសួនសៃកាហ្វាមន្ទីរមន្ជ័យចាបងប្អូនទាំងអស់គ្នាថ្ងៃនេះនេះខ្ញុំមកធ្វើវីដេអូចាបញ្ចូលសម្លេងបង្ហាញជូនបងប្អូនអ្នកដែលចូលចិត្តតាមដានវិស័យកសិកម្មចាចូលចិត្តចិញ្ចឹមសត្វចិញ្ចឹមមាន់ចិញ្ចឹមទាណាលក្ខណៈគ្រួសារចាហើយចំពោះសួនរបស់នាងខ្ញុំគឺចិញ្ចឹមលក្ខណៈគ្រួសារទេបងប្អូនមិនតាន់ជាលក្ខណៈអីណាធំដុំអីទេចាមាន់ទាក៏មានតិចតួចចាកូនក៏មានលក់តិចតួចចាមិនច្រើនប៉ុន្តែចង់បង្ហាញកន្លែងនេះជាការលើកទឹកចិត្តមួយជូនបងប្អូនបើសិនជាបងប្អូនមិនទាន់មានដីអីធំទេគៀនផ្ទះហ្នឹងបងប្អូនធ្វើមកល្មមអញ្ចឹងទៅយើងអាចប្រើប្រាស់ឫស្សីប្រើប្រាស់ដបូលស្លឹកក៏បានអីក៏បានឲ្យទៅតាមលទ្ធភាពចាចាំពេលណាយើងមានលុយយើងអាចពង្រីកទៅយើងអាចកែប្រែតាមនឹងទៀតបានណាបងប្អូនចាហើយបើសិនជាបងប្អូនថាចង់ចំលក្ខណៈរួមទូទៅមានទាំងមាន់មានទាំងទាច្បល់លាយគ្នានឹងបងប្អូនធ្វើអញ្ចឹងក៏បានដែរអានឹងគេហៅលក្ខណៈបុរាណពីដើមមិញណាចាប៉ុន្តែចំពោះការបង្កាត់ពូជគឺវាមិនសូវជាមានលទ្ធផលល្អហ្មងទេតែបើសិនជាយើងធ្វើមានលក្ខណៈជាកន្លែងមេបាសុតត្រឹមត្រូវអញ្ចេះអានឹងយើងអាចលក់ពូជបន្តបានវាងាយស្រួលបងប្អូនវាអត់ងាយនឹងជន់ឈាមទេយើងតាមពិតទៅបើយើងចិញ្ចឹមក្នុងរយៈពេលដូចថាមួយខួបពីរខួបហើយអាហ្នឹងយើងចាប់ដើមដូរមេដូរបាហើយបងប្អូនចាមេបាក៏វាខ្សោយពងខ្សោយអីដែរចាចំនួនអត្រាញាស់ក៏វាខ្សោយអញ្ចឹងក៏វាមានការផ្លាស់ប្ដូរចាវាមានចំនួនថ្មីពីមួយចំនួនទៅមួយចំនួនអញ្ចឹងទៅចារោងមេបាក៏យើងរៀបបែបផ្សេងទៅរោងសម្រាប់ទាសាច់ក៏យើងដាក់ផ្សេងចាមាន់សាច់ក៏យើងដាក់ផ្សេងចាកូនក៏ដាក់ផ្សេងយើងរៀបចំអញ្ចឹងណាបងប្អូនចាតិចតួចអីឲ្យតែវាមានលក្ខណៈមានវគ្គមានឃ្លារបស់វាចាហើយការចាប់ដើមនេះគឺមានការជួយជ្រោមជ្រែងពីក្រុមគ្រួសារដូចគ្នាមិនថាប្តីប្រពន្ធកូនចៅយើងឪពុកម្ដាយឬក៏បងប្អូនដែលនៅក្នុងផ្ទះរួមគ្នាជាមួយនឹងយើងដែលយើងប្រកបការងារនឹងប៉ុន្តែបើសិនជាយើងធ្វើដោយខ្លួនឯងហើយដែលបងប្អូនយើងមិនបានគ្រប់គ្រងរាល់ការចិញ្ចឹមរបស់យើងមិនបានចូលរួមក្នុងការសហការងារនេះទេវាមានការលំបាកបន្តិចណាបងប្អូនចាដោយថាប្តីចូលចិត្តចិញ្ចឹមប្រពន្ធមិនចូលចិត្តក្លិនស្អុយឆ្អេះឆ្អាបអីឧទាហរណ៍ណាចាអញ្ចឹងវាមានការលំបាកដែរអញ្ចឹងការងារនេះវាជោគជ័យទៅបានគឺអាស្រ័យទៅលើការចូលរួមសហការពីក្រុមគ្រួសារនិងការលើកទឹកចិត្តចាបើកាលណាគាត់ឯកភាពក្នុងការងារកសិកម្មហ្នឹងពេលយើងអស់ចំណៃឧទាហរណ៍ចាក៏ត្រូវតែមានការចូលរួមថវិកាចាពីគ្រួសារពីប្រពន្ធរបស់យើងហ្នឹងចាឬក៏ពីស្វាមីចាទិញអីធ្វើអីមួយក៏យើងពិភាក្សាគ្នាទៅវាមិនជាបញ្ហាទេបងប្អូនចាពេលខ្លះអ្នកដែលស្រឡាញ់សត្វទៅយល់អារម្មណ៍មួយហ្នឹងចាឃើញផុសឃើញអីចឹងចង់បានណាបងប្អូនចាចង់ចិញ្ចឹមចង់បង្កើតជាមួយនឹងមុខរបរហ្នឹងចាពេលខ្លះក៏មិនសូវជាផ្ដោតលើលុយប្រហែលដែរចាអ្នកខ្លះគាត់មានលុយគ្រប់គ្រាន់ហើយប៉ុន្តែគាត់ចូលចិត្តការចិញ្ចឹមចាចឹងក្នុងការចិញ្ចឹមនេះមួយគឺយើងត្រូវមានការសហការនេះដូចនាងខ្ញុំអញ្ចឹងកូនគឺជួយទាំងអស់បងប្អូនចាតែការងារគាត់តនេពីរៀនសូត្រអញ្ចឹងគាត់បានជួយការងារខ្លះអញ្ចឹងទៅចានេះកូនប្រុសទី2ជួយចាប់ទាលក់ចាពីដើមមិញគាត់មិនសូវខ្វល់ខ្វាយទេដូចថាកូនរវល់រៀនសូត្រផងទៅហើយក៏គាត់មានការខ្មាស់អៀនក្នុងការចូលក្នុងកាមេរ៉ាទូរស័ព្ទរបស់ម្ដាយដែលនាងខ្ញុំភាគច្រើនគឺនាងខ្ញុំថតធ្វើ content ផង content creator ណាបងប្អូនចាយើងធ្វើ content ផុសដើម្បីបានលុយពី Facebook ប៉ុន្តែដល់ពេលមិនបានលុយពី Facebook ក៏យើងបានទទួលបានការគ្រប់ត្រូលពីភ្ញៀវគ្រប់ទិសទីទាំងអស់គាត់ស្គាល់ page សៃកាហ្វាមកាន់តែច្រើនឡើងហើយក៏មានការគ្រប់ត្រូលគ្រប់ទិសទីដូចគ្នាណាបងប្អូនចាហើយឥឡូវនេះគាត់លេងខ្មាស់ហើយមិនថាតូចមិនថាធំទេគាត់ធ្វើការងារដោយមិនមែនការសម្ដែងទេបងប្អូនចាការងារប្រចាំថ្ងៃនឹងមិនថាពូម៉ៅថាអីទេជួនកាលគាត់មិនបានដឹងថានឹងខ្ញុំមកថតផងចាអត់ដឹងខ្លួនទេគាត់ធ្វើការងារគាត់ចឹងទៅតែខ្ញុំចាំតែថតទេបងប្អូនចាអញ្ចឹងដល់ពេលខ្លះគាត់ថាដែរគាត់តែភ្លេចខ្លួននឹងថតកាមេរ៉ាមកដល់បាត់ហើយចាហើយកូនឥឡូវគឺថាគាត់លេងខ្មាស់លេងអីហើយម៉ាក់ថតកាមេរ៉ាអីថតទៅចាគាត់អត់ខ្វល់ទេគាត់ដឹងតែការងាររបស់គាត់អញ្ចឹងណាចាហើយចំពោះមេបាពូជទៀតនេះបងប្អូនពេលដែលនាងខ្ញុំបញ្ចេញនេះក៏មានមិនច្រើនដែរចានាងខ្ញុំតែងតែបញ្ចេញនៅពេលដែលនាងខ្ញុំស្ទះលុយក្នុងការទិញចំណីទិញអីអញ្ចឹងទៅក៏យើងបញ្ចេញឈុតស្អាតចាឈុតមេបាពងអីអញ្ចឹងទៅចាឬក៏ឈុតមេបាចិត្តដល់ពងមានន័យថាយកទៅអត់ដល់មួយខែទៅគឺបានពងហើយចាហើយឈ្មោះក៏ឈ្មោះចេះជន់ទៅបើថាឈ្មោះរៀនជន់ក៏នាងខ្ញុំបញ្ជាក់តែឈ្មោះរៀនជន់អញ្ចឹងណាតែបងប្អូនណាពេលដែលបងប្អូនយកទៅបងប្អូនធ្វើការរងចាំផងចាព្រោះរាល់សត្វចិញ្ចឹមនេះវាត្រូវការពេលវេលារបស់វាណាបងប្អូនចាមិនមែនយកទៅដល់ភ្លាមពងភ្លាមតែម្ដងទេយើងត្រូវមានការរងចាំបើថាចិត្តពងហ្នឹងយ៉ាងតិចក៏មួយខែចាយ៉ាងលឿនបំផុត
ក៏2សប្តាហ៍ឬ3សប្តាហ៍បើសិនជាឃើញវាជន់ហើយណាចាមិនមែនថាជន់ហើយភ្លាមពងភ្លាមទេបងប្អូនចាយ៉ាងតិចក៏បាន2អាទិត្យឬក៏10ថ្ងៃអីដែរបានវាចាប់ដើមធ្លាក់ពងចាអញ្ចឹងចំពោះការចិញ្ចឹមសត្វនេះវាមានកត្តាជាច្រើនដែលយើងត្រូវសិក្សារៀនសូត្រពីវាប៉ុន្តែមិនមែនថារៀនហើយអត់ធ្វើទេបងប្អូនចាយើងមិនទាន់ចេះមែនប៉ុន្តែយើងរៀនបដើធ្វើបដើទៅចិញ្ចឹមតិចក៏ហត់ចិញ្ចឹមច្រើនក៏ហត់ចាប៉ុន្តែយើងធ្វើទៅពេលដែលទទួលបានផលគឺយើងទទួលបាននូវប្រាក់ចំណូលចំពោះទីផ្សារបងប្អូនចាំគិតវគ្គក្រោយចាវគ្គទី1អ្វីដែលយើងផ្ដោតសំខាន់បំផុតគឺការចិញ្ចឹមធ្វើម៉េចឲ្យរស់ហើយរៀនកែប្រែផងបងប្អូន